ថ្ងៃទី25ខែ2ឆ្នាំ2026បានព្រមព្រៀងជាមួយជាងធីធ្វើស៊ីហ្គាស្តុបទឹកទឹកសម្រាប់ងុចមិនមែនទឹកបង្គន់ដែលធ្វើទំហំ2ម៉ែត្រ4គុណនឹង4ម៉ែត្រជម្រៅ1ម៉ែត្រកន្លះរៀបឥដ្ឋ20អត់បោកខាងក្នុងក្របស៊ីហ្គាចាក់ក្រងដែកមួយទឹកមួយមួយទឹកមួយ4ជ្រុងតម្លៃព្រមព្រៀងគ្នា550ដុល្លារហើយបានដកប្រាក់មុនពេលដែលធ្វើបានមួយថ្ងៃដកប្រាក់មុន30ម៉ឺនរៀលបាទជាមួយកិច្ចការងារនេះបាទ OK ហើយនឹងកិច្ចការងារទ្វារធ្វើទ្វារកែកុនលម្អទ្វារទ្វារច្រកមុខច្រកចូលផ្ទះនិងទ្វារកន្លែងលក់ចាប់ហួយទ្វារពីរប្លង់និងកែកុនគឺ200ដុល្លារដែលរុញចាក់សាបបែបមកនេះរុញដាក់ដែករៃរុញមកប្រវែង4ម៉ែត្រទទឹង4ទឹកហើយឡើងអានេះទៅជា2ម៉ែត្រ63អានោះឡើង3ម៉ែត្រ10ហើយកាច់ទៅស្ដាំ